អាញាធរខេត្តសៀមរាបជំរុញឲ្យអ្នកពាក់ព័ន្ធយកចិត្តទុកដាក់លើបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់និងអនាម័យក្នុងព្រឹត្តិការណ៍បុណ្យខ្លែងឯកខ្លែងសេរីដើម្បីធានាឲ្យព្រឹត្តិការណ៍វប្បធម៌ដ៏អស្ចារ្យប្រព្រឹត្តទៅដោយរលូននិងសប្បាយរីករាយអាញាធរខេត្តសៀមរាបបានជំរុញឲ្យអ្នកពាក់ព័ន្ធពង្រឹងបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់អនាម័យនិងតម្លៃសេវាផ្សេងៗក្នុងឱកាសបុណ្យខ្លែងឯកខ្លែងសេរីលើកទី2នៅខេត្តសៀមរាបដែលនឹងឈានចូលមកដល់នាពេលឆាប់ៗខាងមុខនេះក្នុងឱកាសដឹកនាំកិច្ចប្រជុំពិភាក្សាការងារស្តីពីការរៀបចំព្រឹត្តិការណ៍ខាងលើនេះនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2026លោកលីសារីអភិបាលរងខេត្តបានបង្ហាញថាព្រឹត្តិការណ៍ឆ្នាំនេះមិនត្រឹមតែជាការកម្សាន្តប៉ុណ្ណោះទេប៉ុន្តែជាការដាស់ស្មារតីយុវជនឲ្យឆ្វេងយល់ពីមរតកដូនតាដោយយើងជំរុញឲ្យសិស្សានុសិស្សនិងយុវជនមកទស្សនាឲ្យបានច្រើនដើម្បីបណ្ដុះស្មារតីស្រឡាញ់និងរួមគ្នាថែរក្សាសិល្បៈនៃការធ្វើខ្លែងខ្មែរកុំឲ្យបាត់បង់លោកលីសារីបន្តថាក្រៅពីការបង្ហោះខ្លែងក៏មានការចូលរួមពីចលនាភូមិមួយផលិតផលមួយនិងសហភាពសហព័ន្ធយុវជនកម្ពុជាក្នុងការដាក់តាំងបង្ហាញផលិតផលក្នុងស្រុកដើម្បីជួយជ្រោមជ្រែងសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋក្នុងសហគមន៍ផ្ទាល់ក្នុងនោះលោកក៏បានជំរុញឲ្យមានការត្រួតពិនិត្យនិងបង្ការការលួចលាក់ផ្ទុកអាវុធជាតិផ្ទុះគ្រប់ប្រភេទដើម្បីបញ្ជាហានិភ័យជាយថាហេតុជាពិសេសត្រូវមានការបិទផ្សាយតម្លៃចំណតយានយន្តឲ្យបានច្បាស់លាស់នៅច្រកចូលដើម្បីការពារការយកតម្លៃលើកំណត់ដែលអាចប៉ះពាល់ដល់អារម្មណ៍ភ្ញៀវទេសចរនិងរៀបចំឲ្យមានសោភ័ណភាពស្អាតជានិច្ចទាំងក្នុងនិងជុំវិញតំបន់ប្រារព្ធពិធីលោកមួនសុភីប្រធានមន្ត្រីវប្បធម៌និងវិចិត្រសិល្បៈខេត្តបានឲ្យដឹងថាមកទល់ពេលនេះខ្លែងដែលចុះឈ្មោះមានចំនួន85ខ្លែងក្នុងនោះខ្លែងឯក56ខ្លែងខ្លែងសេរី29ខ្លែងជាមួយនេះចំពោះអ្នកដែលមានបំណងយកខ្លែងឯកឬខ្លែងសេរីមកចូលរួមប្រកួតបង្ហើរសូមមេត្តាអញ្ជើញមកទទួលពាក្យនិងដាក់ពាក្យស្នើសុំចូលរួមប្រកួតពីក្រុមការងារអនុគណៈកម្មការគ្រប់គ្រងនិងបច្ចេកទេសនៃការបង្ហើរខ្លែងឯកដែលមានទីតាំងនៅបរិវេណមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តសៀមរាបសូមជម្រាបថាពិធីបុណ្យខ្លែងឯកខ្លែងសេរីលើកទី2នឹងរៀបចំឡើងចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែកុម្ភៈឆ្នាំ2026ដោយក្រៅពីកម្មវិធីបង្ហើរខ្លែងក៏មានកម្មវិធីពិព័រណ៍ផលិតផលក្នុងស្រុកពិព័រណ៍បណ្ដែតផ្លែឈើពិព័រណ៍ម្ហូបអាហារភូមិមួយផលិតផលមួយការសម្ដែងល្ខោនបាសាក់ល្ខោននិយាយការប្រគំតន្ត្រីបុរាណនិងសម័យនាពេលរាត្រីជាដើមពិធីនេះត្រូវបានរំពឹងថានឹងក្លាយជាព្រឹត្តិការណ៍វប្បធម៌ដ៏សំខាន់មួយមិនត្រឹមតែបង្ហាញពីស្នាដៃឯករបស់ខ្មែរប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយជំរុញសេដ្ឋកិច្ចមូលដ្ឋានតាមរយៈការលក់ដូរផលិតផលខ្មែរយ៉ាងច្រើនសន្ធឹកសន្ធាប់ទៀតផង